ែបកំពតកំពូលដួងច័ន្ទខ្ញុំសែនណិតហើយពិនជាស្មើសុភីកំពតសួស្តីបងធីរ៉ូអូខេសួស្តីចាថ្ងៃនេះគឺខ្ញុំមកដល់ខេត្តកំពតហើយមកដល់តំបន់មួយគេហៅថាកំពង់ត្រាចហើយអ្វីដែលសំខាន់ថ្ងៃនេះគឺឆ្ងល់មែនទែនដោយសារតែមកទឹកដីនេះគឺកំពង់ត្រាចគឺមានលក្ខណៈពិសេសមានភ្នំដុះដែលឡាយពីគ្នាហើយអ្វីមួយទៀតគឺប្អូនចង់សួរបងតើតើនឹងកំពង់ត្រាចដោយសារតែកំពង់ត្រាចវាជាតំបន់មួយទេសចរដែលប្រជាពលរដ្ឋខ្មែរក៏ដូចជាជនជាតិបរទេសដែលហៅថាទេសចរជាតិឬក៏ទេសចរអន្តរជាតិនឹងគាត់មិនសូវបានជាដឹងប្រមាណទេនៅពេលដែលគាត់មកខេត្តកំពតគាត់ចូលតំបន់ផ្សេងផ្សេងទៅប៉ុន្តែនៅកំពង់ត្រាចគាត់អត់ដែរបានដឹងហើយបងជាបុគ្គលសំខាន់មួយនៅក្នុងវិស័យទេសចរដែលបងបានដើរគ្រប់ទិសទីនៅក្នុងតំបន់នៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្រៅប្រទេសអញ្ចឹងខ្ញុំគិតថានៅតំបន់កំពង់ត្រាចនេះបងនឹងដឹងរឿងតាក់ទងទៅនឹងតំបន់មួយនេះអញ្ចឹងថ្ងៃនេះគឺសុំមតិយោបល់ពីបងក៏ដូចជាអ្វីដែលបងបានដឹងអំពីតំបន់មួយនេះបាទអរគុណអរគុណបងអូនស្រីសម្រាប់សំណួរនៅក្នុងនាមយើងជាអ្នកទេសចរជាអ្នកប្រឡូកនៅក្នុងវិស័យទេសចរយូរឆ្នាំប្រកបណាស់យើងអាចស្វែងយល់បានច្រើនតាក់ទងនឹងតំបន់ទេសចរនឹងពីតតភាពទូទៅនៃវិស័យទេសចររបស់ប្រទេសកម្ពុជាយើងមែនតើទៅនៅក្នុងភ្នំកំពង់ត្រាចនេះដូចអ្វីដែលយើងបានឃើញជាក់ស្ដែងពិសេសដូចយើងបានឃើញភ្នំទាំងអស់នៅជុំវិញខ្លួនយើងនេះបើសិនជាយើងមិនបានមកដល់កន្លែងនេះយើងអត់ចាប់អារម្មណ៍យើងគ្រាន់តែមើលពីខាងក្រៅមកផ្លែយើងអត់ចាប់អារម្មណ៍ថាវាស្អាតប៉ុណ្ណាឯងយើងគ្រាន់តែឃើញប្រភពនៃភ្នំទាំងអស់ដុះទៅពីទៅពីប៉ុន្តែបើយើងនិយាយពីតត្តភាពធម្មជាតិវាជាអភូតហេតុមួយនៅលើវាលស្មៅហ្នឹងនៅលើវាលស្មៅវាមិនដូចនៅកន្លែងទូទៅដែលមានភ្នំឯអញ្ចឹងឯងនៅលើវាលស្រែស្មៅឃើញទេជុំវិញហ្នឹងគឺសិតតែផ្ទះប្រជាជនមានស្រែចម្ការប៉ុន្តែអ្វីដែលជាអភូតហេតុគឺថ្មដុះចេញពីដីមកជ្រោងច្រាងដែលយើងឃើញភ្នំមិនមែនតែមួយទេគឺច្រើនបាទនេះជាទូទៅសម្រាប់អ្នកនៅក្នុងតំបន់នេះគាត់ដំបូងឡើយគាត់មិនសូវជាចាប់អារម្មណ៍ទេបានន័យថាគាត់រស់នៅជិតហ្នឹងគឺគាត់ថាដូចជាធម្មជាតិដូចជាអ្នកផ្ទះជាសមាជិករបស់គាត់ធម្មតាប៉ុន្តែពេលដែលយើងនៅក្នុងវិស័យទេសចរពេលដែលយើងមកដល់យើងក៏លេចមើលថាម្នាក់ពីរអ្នកគាត់ចូលចាប់ដើមថតរូបគាត់ចាប់ដើមយល់ពីតម្លៃទេសចរគាត់ឃើញថាភ្នំហ្នឹងអស្ចារ្យអញ្ចឹងនាំឲ្យទីនេះក្លាយជារមណីយដ្ឋានក្រៅពីបូជនីយដ្ឋានបូជនីយដ្ឋានបានន័យថាជាទីសក្ការៈបូជាជាទីដែលគេមានអបិយជំនឿមានជំនឿច្រើននៅក្នុងទីនេះពិសេសដូចនៅក្នុងភ្នំដែលយើងនៅខាងក្រោយនេះគេមានរូងធំបានន័យថានៅក្រោមផ្ទាំងថ្មសិលាតធំបើប៉ុណ្ណាណៃនេះគឺមានរូងមួយខាងក្រោមហ្នឹងរូងហ្នឹងគឺបែងចែកជារូងតូចតូចផ្សេងទៀតដែលរូងមួយមួយមានឈ្មោះផ្សេងផ្សេងគ្នាឧទាហរណ៍ថាមានរូងគេហៅថារូងទឹកអម្រិតជាដើមវាជារូងមួយដែលមានទឹកដំណក់ចេញពីថ្មត្រជាក់ស្រេបដូចទឹកអម្រិតអញ្ចឹងដែលជាទឹកមួយដែលប្រជាជននេះមានអបិយជំនឿមានជំនឿថាវាអាចជួយនាំសេចក្តីសុខដល់គាត់ពេលទៅគាត់លុបលាងមុខឬក៏លើរាងកាយណាមួយនៃផ្នែកបងខ្លួនរបស់គាត់នេះគាត់តែមកផ្នែកនៃរូងភ្នំប៉ុន្តែបើយើងក៏លេចទៅមើលភ្នំជុំវិញយើងតើវាមានអស្ចារ្យយ៉ាងណាចាក់តែនឹងលើកន្លែងដែលយើងកំពុងតែឈរនេះកន្លែងនៅខាងក្រោយនេះបើសិនជាយើងមិនបានធ្វើដំណើរចេញពីរូងភ្នំមកចេញមកខាងក្រោយភ្នំមួយទៀតគឺយើងអាចបានឃើញពិភពធម្មជាតិអស្ចារ្យដូចយើងដែលកំពុងឃើញហ្នឹងឯងអញ្ចឹងអ្វីដែលយើងកំពុងឃើញនេះគឺអស្ចារ្យមែនទែនពិបាកនឹងបញ្យល់ប្រាប់អញ្ចឹងវាជាតំបន់មួយដែលគេឲ្យឈ្មោះថាភ្នំកំពង់ត្រាចកំពង់ត្រាចនេះវាជាភ្នំដែលដុះពីធម្មជាតិហើយក៏វាមិនមែនស្ថិតនៅឆ្ងាយរហូតដល់យើងមិនអាចទៅដល់ទេនៅក្នុងប្រទេសកម្ពុជាយើងនៅក្នុងភូមិភាគខាងត្បូងក្រៅពីសមុទ្រក្រៅពីតំបន់ K4 មានកោះកុងកំពតកែបនេះភ្នំកំពង់ត្រាចត្រូវបានគេចាត់ទុកជារមណីយដ្ឋានធម្មជាតិដ៏ស្អាតមួយបាទដ៏ស្អាតមួយភាពស្អាតគឺជាធម្មជាតិក្រៅពីវាលស្រែក្រៅពីធម្មជាតិរបស់ភ្នំដែលដុះមានបែបជាសិល្បៈផ្សេងផ្សេងហើយអ្វីដែលសំខាន់គឺនៅក្នុងភ្នំកំពង់ត្រាចនេះដែលប្រជាជនយើងទូទៅបានស្គាល់បានដឹងតាមរយៈការថតខ្សែភាពយន្តគាត់ពេលដែលថតខ្សែភាពយន្តនឹងទៀតក៏អ្នកខ្លះក៏អត់ចាប់អារម្មណ៍ថាអូភ្នំកំពង់ត្រាចឯងព្រោះនៅក្នុងខ្សែភាពយន្តគេមិនប្រាប់ថាអានឹងជាភ្នំកំពង់ត្រាចឯងប៉ុន្តែជាការស្វែងយល់ជាការឃើញពីម្នាក់ទៅម្នាក់ក៏ថាអូទីនេះជាភ្នំកំពង់ត្រាចដោយពួកបងដែលយើងជាអ្នកទេសចរយើងទៅមកយើងនាំទេសចរមកផ្សព្វផ្សាយពេលខ្លះគាត់មកថតរូបតែមកផុសដើម្បីជាចលនាទេសចរមួយក៏វាជាការរួមចំណែកប៉ុន្តែវាជួយផ្សព្វផ្សាយសំខាន់គឺអំពីធម្មជាតិទេសចរនៅទីនេះភ្នំកំពង់ត្រាចគឺមានចម្ងាយតែ38គីឡូម៉ែត្រពីក្រុងកំពតទេវាស្ថិតនៅក្នុងភូមិកំពង់ត្រាចនិងដំណាក់កន្ទួតនេះស្ថិតនៅក្នុងភូមិដំណាក់កន្ទួតស្រុកកំពង់ត្រាចនៃខេត្តកំពត
ណាទៅធាត់នៅព្រំតូចមួយខេត្តកពតចម្ងាយពីខេត្តមក38គីឡូអញ្ចឹងដើម្បីឲ្យបងប្អូនយើងស្គាល់ថាតើភ្នំកំពង់ត្រាចមានអីតាក់ទាញខ្លះដូចជាបងប្អូនដែលសួរសំណួរមកបងមិញហ្នឹងគឺបានន័យថាយើងអត់ទាន់បានធ្លាប់មកដល់ខាងនេះទេអញ្ចឹងជាចំណៃអារម្មណ៍ជាអារម្មណ៍របស់បងបើសិនជាមកដល់ខាងហ្នឹងឃើញថាស្អាតអញ្ចឹងយើងសួរចង់ដឹងថាទីតាំងនៅទីណាហើយក៏ដូចជាជាព័ត៌មានមួយឆែកចម្លែកទៅបងប្អូនយើងអញ្ចឹងភ្នំកំពង់ត្រាចនេះគួរតែត្រូវបានថត់នៅក្នុងតារាងនៃការធ្វើដំណើររបស់ទេសចរជាតិយើងទាំងអស់គ្នាព្រោះវាជារមណីយដ្ឋានធម្មជាតិដែលស្អាតពាក្យថាស្អាតគឺពួកខ្ញុំមកដល់ទីនេះខ្ញុំមានអារម្មណ៍ថាយើងដើរច្រើនមែនទែនប្រទេសផ្សេងផ្សេងតំបន់ផ្សេងផ្សេងទូទាំងសកលលោកយើងដើរច្រើនមែនទែនទេសចរប៉ុន្តែពេលដែលយើងងាកផ្ដោតខ្លួនមកទេសចរក្នុងប្រទេសរបស់យើងបានយើងដឹងថានៅក្នុងតំបន់ប្រទេសយើងមិនធម្មតាទេធនធានធម្មជាតិទាំងអស់នេះគួរតែត្រូវបានថែរក្សាឲ្យកាន់តែល្អកែច្នៃវាឲ្យកាន់តែល្អដើម្បីជាប្រយោជន៍រួមនៅក្នុងវិស័យទេសចរជាតិយើងអញ្ចឹងវាជាឱកាសល្អហើយអរគុណសម្រាប់សំណួរនេះអញ្ចឹងវាឆ្លោះបញ្ចាំងថាថ្ងៃក្រោយតាមរយៈបងប្អូនបងប្អូននឹងផ្សព្វផ្សាយបន្តទៅដល់អ្នកផ្សេងមិត្តភ័ក្តិក្រុមគ្រួសារឲ្យគាត់បានមកឃើញថាភ្នំកំពង់ត្រាចគឺវាអស្ចារ្យអញ្ចឹងពេលខ្លះយើងគ្រាន់តែចូលមកដុតធូបថ្វាយបង្គំសុំសេចក្តីសុខហើយយើងភ្លេចឆ្លៀតមកយកអខ្យល់អាកាសបរិសុទ្ធនៅខាងក្រៅភ្នំហើយមានអីពិបាកគ្រាន់តែយើងដើរតែបន្តិចឬក៏មធ្យោបាយល្អមួយទៀតដែលអ្នកនៅក្នុងតំបន់ក៏រៀបចំគេដឹងហ្នឹងមិញយើងមកយើងជិះសេះមែនទេបាទជិះរទេះសេះបាទជាការផ្ដល់ការងារឲ្យពួកគាត់ជាការចូលរួមផ្សព្វផ្សាយវិចលនាទេសចរហើយការជិះរទេះសេះនេះវាជាសកម្មភាពមួយសប្បាយអ៊ូអរមែនទែនជាទូទៅយើងមិនមែនធ្លាប់ជិះទេសេះរហូតណាយើងអត់ដើរជិះទេសូម្បីតែខ្ញុំពេលខ្លះយើងដើរច្រើនប្រដៃសកម្មភាពខ្លះយើងអត់ទាន់ធ្វើទេអញ្ចឹងថ្ងៃនេះយើងមកជុំគ្នាយើងបានជិះរទេះសេះយើងបានដើរមកមើលជុំវិញភ្នំពិសេសគឺខាងក្រោយមានវាលស្រែមានភ្នំទាំងអស់នេះវាជាបរិយាកាសថ្មីមួយហើយវាស្អាតវាគួរឲ្យសែនមនោរម្យមែនទែនសម្រាប់យើងអ្នកចូលចិត្តដើរលេងចូលចិត្តថតរូបយើងគួរតែចាត់ទុកថាភ្នំកំពង់ត្រាចជាកន្លែងមួយជាគោលដៅដ៏សំខាន់ក្នុងការចូលរួមទស្សនាកំសាន្តលំហែលេងជាលក្ខណៈថ្ងៃសប្តាហ៍ថ្ងៃសៅរ៍ឬក៏ពេលណាមួយដែលយើងគិតថាអាចមកបានអត់ឆ្ងាយបាទយើងធ្វើដំណើរពីភ្នំពេញមកចំណាយពេលតែហិតជា3ម៉ោងគឺយើងដល់ទីនេះហើយណាអញ្ចឹងអរគុណហើយបើមានអីតាក់ទងនៅតំបន់នេះទៀតអាចសួរបានគេលោកបងជម្រាបជូនអត់អស់ចាំបងបាទក៏ពិតនៅពេលដែលប្អូនមកដល់ទីតាំងនេះគឺប្លែកមែនតើដោយសារតែទី1នៅពេលដែលមកដល់ដូចឃើញមានវត្តអូខេបាទបាទអញ្ចឹងឯងយើងអាចទៅថាជាទំនៀមទម្លាប់របស់យើងគឺយើងមកទៅយើងទៅទីទៅហើយមួយទៀតគឺយើងជិះសេះយើងជិះសេះលេងវាជាអារម្មណ៍មួយដែលប្លែកមែនតើនៅពេលដែលជិះហើយមកដល់គឺឃើញភ្នំហើយភ្នំមានលក្ខណៈជាដោះដូចវាចម្លែកហើយអត់ដែរឃើញអត់ដែរមិនមែនថាមិនដែរឃើញគ្រាន់ថាមកតំបន់នេះគឺប្អូនអត់ដែរមកហើយមួយទៀតគឺមានវាស្រាដែរឃីវស្រងាត់តែម្ដងអញ្ចឹងពេលដែលមកអារម្មណ៍គឺស្រស់ថ្លាសែនមនោរម្យហើយអញ្ចឹងទៅគឺយល់ថាបងប្អូនទាំងអស់ដែលជានៅក្នុងស្រុកឬមួយក៏នៅក្រៅស្រុកបើសិនជាគាត់មានចំណាប់អារម្មណ៍ឬមួយក៏គាត់មានពេលវេលាដែលគាត់សម្រាប់គឺគាត់អាចមកលំហែកាយនៅទីនេះបាទបាទដូចគ្នាសម្រាប់ខ្ញុំក៏មិនខុសពីបងប្អូនស្រីដែរបងប្អូនដឹងទេថានៅភ្នំកំពង់ត្រាចក្រៅពីភាពស្អាតរបស់ភ្នំបរិយាកាសក៏ល្អដែរមួយទៀតសោភ័ណភាពនេះខ្ញុំក៏ជាទស្សនៈរបស់ខ្ញុំផ្ទាល់គាត់ថាទេសភាពនៅខាងក្រៅភ្នំរបស់យើងសម័យថានៅពេលដែលយើងកំពុងតែថតរូបឬក៏យើងកំពុងតែថតរូបជុំគ្នាដើរលេងជជែកជាមួយក្រុមគ្រួសារដែលមានរថភ្លើងព្រោះមានផ្លូវរថភ្លើងដែលជាផ្លូវដែកមួយតភ្ជាប់ពីភ្នំពេញទៅដល់កំពតកំពតក្រុងព្រះសីហនុរថកាត់នៅជើងភ្នំហើយពេលយើងសម័យថាឥឡូវយើងគាត់ធ្វើថប់គឺឯកសារចុះនៅប្រទេសណាមួយគេជិះរថភ្លើងកាត់ជើងភ្នំមានព្រិលមានខ្យល់ត្រជាក់មានស្នូអីធ្លាក់ទីប៉ុន្តែវាជាទេសភាពផ្សេងគ្នានៅស្រុកយើងនេះពេលដែលយើងកំពុងតែថតរូបឬក៏យើងកំពុងដើរលេងថ្ងៃនេះដូចស្រាប់តែរថភ្លើងសុភ្លេប៉តប៉តមកពីក្រៅយើងហើយយើងមានភ្នំយើងមានសកម្មភាពជាច្រើននៅខាងក្រៅយើងយើងសម័យមើលថាទេសភាពបែបនេះបរិយាកាសបែបនេះវាមិនមែនមានគ្រប់កន្លែងទេអញ្ចឹងអ្នកនៅក្នុងតំបន់នេះនៅក្នុងភូមិដំណាក់កន្ទួតនេះគាត់សប្បាយដែរស្អីគាត់អាចមានទទួលចំណូលប្រចាំថ្ងៃក្រៅពីការជិះរទេះសេះដឹកសេះដឹកភ្ញៀវទេសចរគាត់លក់នំចំណីបើគាត់មានសេវាថតរូបអញ្ចឹងវាជាសកម្មភាពមើលទៅវាសប្បាយពេលយើងមកដល់នោះគឺសប្បាយអញ្ចឹងនៅក្នុងទីនេះសូមសុខផ្សាយក៏ដល់បងប្អូនយើងទាំងអស់គ្នាដែលចូលចិត្តដើរលេងដើរកំសាន្តតាមតំបន់ទេសចរនានានៅក្នុងប្រទេសកម្ពុជាកុំភ្លេចយកភ្នំកំពង់ត្រាចជាទីគោលដៅមួយសម្រាប់តារាងនៃកម្មវិធីដំណើរកំសាន្តយើងហើយចូលរួមផ្សព្វផ្សាយបន្តជាចលនាមួយសម្រាប់លើកស្ទួយវិស័យទេសចរជាតិយើងពិសេសភ្នំកំពង់ត្រាចមិនគួរត្រូវបានទុកចោលឲ្យឆ្ងាយទេប
បាទអូខេបងប្អូនទាំងអស់គ្នាអរគុណសម្រាប់ការទស្សនាវីដេអូនេះអញ្ចឹងសូមឲ្យបងប្អូនយើងកុំភ្លេចមកទស្សនានៅភ្នំកំពង់ត្រាចទាំងអស់គ្នាស្អាតមែនទែនហើយសកម្មភាពជាច្រើននៅក្នុងទីនេះក្រៅពីការធ្វើដំណើរកំសាន្តជាមួយអាចឡើងលើភ្នំជាមួយនឹងអ្នកណែនាំនៅទីនេះយើងអាចធ្វើសកម្មភាពជាច្រើនទៀតនៅលើភ្នំសបាយសបាយកុំភ្លេចបងប្អូនមកទស្សនានៅកំពង់ត្រាចទាំងអស់គ្នាបាយបាយដួងចិត្តអានខ្ញុំផងបងពេញលលលែងឡើងថ្មីកែសលខ្ចីគួបចិនដាបង